បាទមនុស្សម្នាក់ម្នាក់គឺយើងមានទម្លាប់ការទម្លាប់នៃការប្រើខួរក្បាលហ្នឹងគឺវាមានស្ថានប្រយោជន៍សំខាន់ណាស់បើសិនជាយើងមានការទម្លាប់ខ្លួនឯងឲ្យសូត្រតន្ទិញមេរៀនហើយទម្លាប់នេះវាអាចធ្វើឲ្យអ្នកហ្នឹងគឺខួរក្បាលធ្វើឲ្យកឆាប់ចាំដែរមិនថារៀនភាសាអីទេគឺយើងអាចឆាប់ចាំតែបើសិនជាយើងមិនមានទម្លាប់ប្រើខួរក្បាលឲ្យសូត្រតន្ទិញទេគឺខួរក្បាលរបស់យើងនឹងស្បឹកមិនថារឿងអីទេគឺយើងរំលែងតែមានការគិតយឺតយ៉ាវណាស់មិននិយាយចេញដូចដែលគេខួរក្បាលឆ្លាតនោះទេមនុស្សដែលឆ្លាតគឺតែងតែចូលចិត្តប្រើខួរក្បាលខួរក្បាលហ្នឹងវាគឺជាឧបករណ៍មួយគឺសម្រាប់យើងគិតមុខងារវាគឺគិតបើយើងមិនយកវាទៅគិតបានទេថាអ្នកមិនបានចេះប្រើវាទេព្រោះមនុស្សយើងកើតមកគឺម៉េចខួរក្បាលមានដូចគ្នាក៏ប៉ុន្តែក្រោយពេលធំឡើងហ្នឹងយើងមានសមត្ថភាពលទ្ធភាពខុសគ្នាតែម្ដងដោយសារតែខួរក្បាលຕົកនៅព័ត៌មានខុសនេះដែរធម្មតាខ្ញុំប្រៀបធៀបដូចជា N.7 ហើយជាមួយនឹង iPhone ចឹងណោះមិនក៏ iPhone ថ្លៃមូលហេតុ iPhone ដោយសារតែគេហៅថាអាចនឹងមានកម្មវិធីជាច្រើនសម្រាប់យើងអាចប្រើប្រាស់ជាប្រយោជន៍បានហើយចោល N.7 បាន .7 អញ្ចឹងតម្លៃវាថោកណាមនុស្សក៏ដូចឆ្នោះដែរបើសិនជាមនុស្សយើងបានរៀនច្រើនមនុស្សយើងគឺតែងតែអាចនឹងប្រើខួរក្បាលទៅរៀនពីនេះរៀនពីនោះអញ្ចឹងយើងនឹងអាចក្លាយទៅជាមនុស្សម្នាក់ដែលឆ្លាតណាតែបើសិនជាយើងកើតមកស្រាប់អត់រៀនអត់សូត្របានន័យថាយើងអាចក្លាយទៅជាមនុស្សល្ងង់ហើយល្ងង់ហើយនឹងឆ្លាតគឺអាស្រ័យទៅលើដឹងឬមិនដឹងបើដឹងគឺឆ្លាតមិនដឹងគឺល្ងង់ប៉ុណ្្នឹងឯងយល់ទេបងប្អូនគ្នា